ពាក្យប្រដៅជនប្រុសស្រីខ្ញុំសូមបង្គំព្រះសម្មាសម្ពុទ្ធនានាក្នុងត្រៃភពចម្រើនកម្មដ្ឋានក្រមពោមលុបខ្ញុំសូមគោរពនមស្ការព្រះចอមចក្រពិនរិនរិទ្ធិជាម្ចាស់ជីវិតលើសិរសាសូមថ្វាយបង្គំព្រះករុណាសូមទ្រង់មេត្តាប្រោះប្រណីអូនកាយបង្គំប្រណម្យនឹកសូមក្រើនរំលឹករាជប្រុសស្រីធ្លាប់ជ្រកពឹងពាក់ព្រះបារមីឲ្យរៀនបាលីទៅប្រលោកសរណគមបីឲ្យប្រតិបត្តិកុំចាយកុំចាត់ក្តីទុកសោករូបយើងសពថ្ងៃថ្លៃមិនថោកបានមកភពភ័ណ្ឌតនសាសនា5ផ្លូវប្រែតនរកទៅញឹកញយគួរកំបណ្ដោយតាមតណ្ហាគួរគិតសង្ខេបខាត់សង្ខារសង្ឃឹមព្រះសេអានឹងមកត្រាស់ចំពោះទ្វីបនេះធំបំផុត10000យោជន៍គត់ដំណែលព្រះសត្វស្លាប់តាមកម្មមិនចាំចាស់អាយុខ្លីណាស់ក្រាស់អកុសលរូបបាំងអនិច្ចំអនត្តាកើតរូបកាលណាកម្មតាមដល់តាមដានដល់រាបបាបអោផលបាបខ្លះសេះសល់ពីនរកខ្លះមកពីប្រែតតិរឆានខ្លះមកពីឋានសួគ៌សោយសុខវេរាតាមដានបានឃើញមុខចុះមករងទុកតទួលកម្មអ្នកធ្លាក់ទៅនរកប្រែតដើមហេតុពីព្រោះដាច់សិល5ទឹកក្តៅខ្លះដែកដេកត្រាំរាប់លានកោតឆ្នាំទុំរំរួចមកកើតជាមនុស្សឋានកណ្ដាលមិនរៀងមិនចាលដល់តិចតួចប្រពន្ធកូនគេនៅតែលួចសត្វធំសត្វទូចរឹតសម្លាប់ស្រារឹតតែផឹកឲ្យស្រវឹងគុណទោសមិនដឹងប្រឹងចាក់កាប់ស្រេកឃ្លានបំពេញធ្វើលើច្បាប់មិនស្ដាប់ពុទ្ធដីកាព្រះអង្គផ្ដាំទទួលរំពេចផ្លិចមិនចាំប្រព្រឹត្តសាងកម្មមិនព្រមលែងកើតមកពូជពងពេញជាមនុស្សសេចក្តីត្រូវខុសចាំជាក់ស្ដែងសម្លាប់មិនថាសត្វឈ្មោលញីយកសាច់មកស៊ីឲ្យឆ្ងាញ់មាត់ទទួលសិលភ្លើធ្វើឲ្យភ្លាត់លុកសត្វឲ្យព្រាត់មេព្រាត់កូនរត់គូកំសត់វត្តសង្សារដូចលុកជីតាលុកជីដូនពុំនោះលុកបងបំបែកអូនងងឹតឈឹងសូនមើលមិនយល់ខ្លះទៅនរកមិនទាន់មកខ្លះឃ្លាតទៅជ្រកពូអសុរៈជាវ័នសង្ខារលប់វិលវល់អំពលតែកើតស្លាប់កើតស្លាប់កម្មកាត់តាមខ្លួនមិនដែលឃ្លាតគ្រប់500ជាតិមិនដែលឆាប់សត្វជ្រូកមន្ទាគេចាក់កាប់សម្រាប់គេស៊ីជាអាហារសត្វគោក្របីដំរីសេះគេជិះគេទឹមជាធម្មតាគេកាប់លុកសាច់ដាច់សង្ខាររកចិត្តមេត្តាករុណាគ្មានរោគខណ្ឌរលត់រលាយទៅសល់នៅសង្ខារនិងវិញ្ញាណ វេទនាសញ្ញានឹកស្រេកឃ្លានសន្និដ្ឋានថាដូចអ្នកមានគុណសត្វញីសត្វឈ្មោលអន្ទោលទុកឪពុកឬម្ដាយពីជាតិមុនជាតិមកពីរងទោសទុកធ្ងន់ក្រែងសុនទៅលើសាច់ញាតិឯងជ្រូកគោក្របីនៅទុស្ទាវគេក្រាវគេវាស់ឃើញស្ដែងស្ដែងបើគិតឲ្យសពគ្រប់កន្លែងជួនក្រែងជាតិមនុស្សមកជាសត្វអ្នកពឹងនឹងអ្នកធ្វើដៃដល់ចៅក្រមអកុសលជំនុំកាត់បញ្ជីទាំងពីរឈ្មោះមិនបាត់គេចាត់ធ្វើទោសទាំងអស់គ្នាមិនមានអ្នកណាធ្ងន់អ្នកណាស្រាលយកភ័យវាស់ក្បាលគ្រប់វេលាមានលោកយមរាជជាសភាជំនុំគិតគ្នាមើលបញ្ជីបញ្ជូនអ្នកធ្វើចុះនរកជំនុំឃុំទុកអ្នកទិញស៊ីទិញសត្វស្លាប់រស់ទោះឈ្មោលញីទាំងពីរចំបែងចំណាំមុខអ្នកមួយទិញស៊ីមិនរួចខ្លួនត្រឹមឯត្រីអូនជួនលក់ដូរអណ្ដែងក្រាញ់ទក់ដៀល10បដូរចង់ទិញជ្រក់ឈ្ងរទៅតថ្លៃឃើញច្បាស់រស់មិនទាន់ងាប់អង្គុយបង្គាប់ឲ្យយួនវាយរកខ្យល់ច្រឡោតដតញ័រដៃឃើញខ្សែស្រាប់ស្រាប់មិនទិញយកអានេះធូលែងមិនបានត្រូវច្រាំធាក់ច្រានឲ្យជ្រុលជ្រោកទំលាក់ឲ្យជ្រៅរងទុកសោកលៃលោកអ្នកទោសរឿងអ្នកដេញអ្នកទៅឃើញត្រីនៅបំរះវេទនាចិត្តណាស់ប្រោះដើរចេញអ្នកនេះត្រូវលែងឲ្យទៅវិញមានស្វែងញញគិតក្នុងនរកឲ្យជូនខ្លាចក្រែងរងវែងផ្លូវត្រួតមើលខុសត្រូវគ្រប់ភូមិស្រុកបើកក្រាំងសៀភៅកត់ឈ្មោះទុកបញ្ជីពីមុខបាបនិងបុណ្យ